ពេលនេះបាទគឺការប្រកួតរវាង fan និង fan។ បាទគឺថា fan ខាងខៀវគឺ simply ម្នាក់គឺ double threat 2ឯ fan ខាងក្រហមគឺ simply 2ហើយមួយទៀតដូចជា rock solid បាទ។ ហេងកកោ ហេងកកនេះដូចជា rock solid អីមិនដឹងទេបាទតែដឹងតែ main KA ជាមួយនឹងត្រាបុតនេះគឺ simply amazing ហើយខាង ការប្រកួតស្រើទី3នេះបាទនឹងយ៉ាងម៉េចដែរបាទពេលនេះ ban Pitol មួយហើយ ban Hero Champion បាទ។ យកកូស្កាមួយស្រីយុទ្ធយកកូស្កា បាទលេងកូស្កាមួយហើយបាទសេរីវុឌ្ឍ main KH ឬអី ខណៈ អូសូ ដែលគេគាត់កំពុងតែចង់លេង អូសូ អូ អូសូ សូបាទហើយបាទអូសូវុកទៀតបាទកូកូលេងវុកបាទ។ កូកូលេងវុកអីឆៃកម្ពុជា កម្ពុជាបាទឆៃកម្ពុជាគាត់លេងអីដែរ? កំពុងគិតមើលបាទគាត់ថាគាត់លេងចាំងក៏អើយអត្រី អត្រីតែម្ដងបាទ អត្រី អត្រី carry បាទ បាទអត់ អា ដែន ដែនទៀតហើយបាទខ្ញុំចិត្តនឹងលេងអាដែនទៀតបាទគាត់លេងអាដែន លិន លិនបាទពីត្រាបុតមកវិញ។ គឺចេញមកហើយបាទគឺចាំងក៏កូស្កាឡែនអាទ្រីសនិងរ៉ូមអាដែនឯខាងក្រហមចាំងក៏ អូសូ ឡែនវុកនិងរ៉ូមលិនជួយខាងណាឈ្នះទេបាទសើទី3អី ទឹក ថាសើទី3មើល ដើមចូលហើយបាទ max skin របស់គ្នាបាទ។ skin បាទ។ ផ្លុក រកមកកូស្កា យឹប ធា បាទ 2ដែនធា1និងវុកធា1เลย ចូលទៅហើយបាទតើការប្រកួតស្ដាប់ឈាមនេះយ៉ាងណាសូមអញ្ជើញទស្សនាភាពបន្តអូពីរអ្នកនេះគាត់ធីមជាមួយគ្នាបាទ TMD នេះបាទ main KA ជាមួយនឹងមកត្រាបុតនេះគាត់មកពីយជាមួយគ្នាបាទគាត់សុំលេងជាមួយគ្នាបាទ។ ចេញមកហើយបាទខៀវក្រហមអីខៀវ បាទខាងក្រហមខាងខៀវបាទ។ យកខាងណាឈ្នះ? អូសូ Jungle Crystal បាទ។ អត់អត់ កាចទេបាទកាចទេបាទ។ គេកាប់បាទអត់ត្រីផងកាប់។ អូសូបើជួយភ្លាមគាត់បង្ហាញ skill បាទហក់លេងមួយបាទខាងនេះបាទគឺ Entry weapon Entry weapon បាទ Koska Crystal បុក weapon ដែរបាទបុក។ តើចាំមើលថាតើ Koska គាត់អាចប្រយុទ្ធជាមួយនឹង Ozo បានទេបាទ? ថាអូសូ CP ឡើងឈាមខ្លាំង។ បាទម្យ៉ាងម្នាក់បាទ។ យេអូសូក៏សភ័យឡើយអូសូយេយេងក់សភ័យឡើយអូសូ Ozo បាទបច្ចេកទេសបាទ។ អេបាច់អេលែនអត់ជួយវាយ វាយខ្លាច់ឈុល វាងក់ចង់ងក់ខ្លួនឯងអូសូហក់ជន់ទៅមើលខាងឡែន ជន់ មើល ទៀតបាទ។ អត់ត្រីជាមួយវុកណាគេធ្វើបាបណាគេ យកមកមើលបាទអត្រីជាមួយវុកគឺថា គប់មួយ ដូចគ្នាគប់មកកង់បាទឈឺណាស់បាទ អូកង់ទល់កង់ បាទអត្រីអត្រីបាទវុកចូលសាចអត់ដល់ អត់ដល់ បាក់លុយបាទឡើងឈាមកង់កង់បាទគាត់បែកសភៅ គប់មួយ បុកបាទគប់មួយទៀត យេ យ៉ាយ៉ាមានការឡើងទៅ ស៊ី ស្ងប់ហើយបាទខ្វាច់មួយហើយដាច់វុកទាំងបលឹមបាទ បលឹមបាទ First blood First blood នេះទីជាមួយ ទីទី1កន្លះ មួយកន្លះគឺថាស៊ី first blood អាខាងក្រហមមានថាលួចស៊ីព្រៃមែនទេ? បាទគណៈដែលខាងនោះគាត់ឡើងទៅវាយលៀនខាងនេះគឺគាត់ចូលមកស៊ីព្រៃតែម្ដងបាទចូលឲ្យគេស៊ី first blood ហើយបាទវាយ ម្ចាស់ ព្រៃ គេមកហើយ បាទ បាទម្ចាស់គេមក ពេលនេះម្ចាស់ភូមិមកតែឯងបាទតែឯង មក តែឯង តែឯងគេ នោះ ចាំងងាប់ បា ឲ្យញោ ញ់យ៉ា អូភ័យអីអូយខ្វាច់ខ្វាច់អូរត់ទៅបាទអត់នៅទេ ពេលនេះ2ទល់នឹង1 ពីមួយអេដេនអត់ចុះមក ដេនគាត់នៅទៅ តែ កបាទ អត្រីអត្រី អត្រីគាត់មកជួយវិញ អត្រីក៏គប់កាក់មួយអូអត់គប់ មកវាយវិញបាទវាយអូសូគាត់សម្វាត់លើអូសូមុនអូសូដាច់អូសូបាត់ហើយបាទ អដិនមក លិនមកនេះបាទអាដេនមកទៀតអាដេនមកទៀតវាយលិនមួយទៀតគ្រប់យកដល់ដងផោងដាច់បាទហើយ 3 0 3ទល់នឹង0បាទដោយសារតែគាត់ជ្រុលបាទគាត់ហ៊ានបាទគាត់ចូលទៅវាយភ័យ ហើយ គេ គេដល់ម្ចាស់គេនៅរស់ហ៎ បាទចូលទៅវាយបាទម្ចាស់គេនៅម្ចាស់គេមកគឺគេវាយឯងបាទជារឿងធម្មតាបាទធម្មតាយើងយករបស់គេបាទតែម្ចាស់គេមកគេវាយឯងបាទតែខាងក្រហមក៏មិនជាបញ្ហាដែរបាទអត់អីទេសារតែ early game អី តិច អូសូ អត់អីបាទអូសូមកទៀត អូសូមកទៀត អូសូជាប់រូតបាទប៊ី អេរូតទៀតអី ជាប់រូតប៊ីងាប់បោះតាត់ព្រៃបាទមកមុខឯនេះវិញបាទអាយ៉ាគប់កាក់ត្រូវតែដើរជ្រុលងាប់ទៀតហើយ មាត់ដៃ វុក វាច់ ដាច់វុកទៀតបាត់ហើយបាទ គួរឲ្យសោកស្ដាយ4 0មកហើយ បាទខាងខាង Q បាទ C តាំងពី early game ហ្នឹងហ្មងបាទបាត់ចូលទៅវិញអត់ពី យេ lane លែនទៅអន្តរី lane ជាមួយអត្រីបាទបាទចាក់ ចាក់ មួយ មួយ ចំ ចំ អត្រីមកកង់បាទទៅ Aiden ក៏បុកឈាមមកវិញផ្ទះមួយទៀត ចាក់មួយគប់ គប់កាក់មួយទៅវិញទៀត អូអូស្រួលឡើងមក អូសូឡើងមកហើយបាទ យ៉ាជន់អីអត់ទេ ទេបាទ បាទ បោះ បោះ flare ទៅឃើញបាទ Aiden គាត់បោះ flare ទៅចំ ដែនthấyចូលស្ងៀងអត់ដើរ បាទ ចាក់មួយ ចាក់មួយទៀតចំមកមកកង់បាទទឹកមកកាក់ ចូល ចូលទៅវិញប៊ីហើយបាទអូសូចេញមកវិញបាទនេះនេះបាទ ថាបន្លាចវិញវិញ ផ្លាច់ផ្លាច់អត់នេះវុកមកវិញហើយបាទគីឡូធីមពីរនេះគឺប្រហាក់ប្រហែលគ្នាទេបាទមិនខាងខាងណាធ្ងន់ជាងជាងខាងណាទេដោយសារថារែងបាទខាងខាងក្រហមគឺ simply 2នាក់ ឯខាង គណៈខាងខៀវ simply តែម្នាក់ទេបាទ តែគឺរបស់ set ប៉ុន្តែគឺរបស់ set 2អានេះគឺ simply 2ជាមួយនឹង Rock Solid Rock Solid 1បាទអញ្ចឹងគឺគាត់ត្រូវ carry គ្នាទៅវិញទៅមកបាទចាំមើលថា team fight ខាងណាដែលគាត់អាច carry team បានល្អជាង វាយខាង នេះជួបជួបទៀតហើយ កូស្កា កូស្កា3ទល់នឹង2អត្តរីស៊ីទៀតហើយអូសូនេះអត់សូវមានអនាគតសោះបាទគឺថាខាង Q អត្តរីគាត់ស៊ីរហូតបាទឆៃខេមឌីននេះបាទគឺជាអ្នកដែល carry team Q បាទថាគាត់ rank ធំជាងគេបាទ simply amazing ប៉ុន្តែពេលនេះវុកជួបអត្តរីហើយ ជួបអត្តរីទៅមើល មិនដឹងថាវុកស៊ីអត្តរីអត្តរីស៊ីវុកទេអូពេលនេះបាទមានមានការជួយមកពីអដេនរត់ក៏មិនរស់ទេបាទនៅនេះ កូស្កាទៀត កូស្កាគាត់ពងអានអសបាទអត់វាយ អត់វាយហិតឃើញហើយ យ៉ាគាត់ទៅអានអសចាប់អានអានអានអាយធីមចាប់អត់ដាច់ហើយបាទមេភូមិមកជួយតទេដាច់បាត់ហើយអូយបាទ គួរឲ្យស្ដាយថៃ គួរឲ្យស្ដាយបាទ អូមិនងប់ឡើយកូស្កា កូស្កាវិញកូស្កាវិញគាត់ឡើងអានអាយធីមបាទគាត់អានអាយធីមគាត់ភ្លេចមើលបាទ អត្តរីមួយអូសូមើលអត្តរីមួយអូសូ មកអត្តរីវាយអូសូវិញបាទអូសូនេះក៏ simply amazing ដែរបាទពីអ្នកពួកមិត្តភក្តិគាត់បាទត្រាស់បុតនេះសិតតែរែង simply បាទតែគាត់អាច carry team ក្រហមបានទេបាទ simply ពីអ្នកនេះបាទចាំមើលបាទហើយមើលទៅបាទអត្តរីបាទស៊ីបាន4ដងហើយក ូស្កា2 អូស្កា2បាទ អត់ដែនតំបានបាយពងមកនេះបាទ ដែនគឺគាត់លេងរ៉ូមបាទរ៉ូមគាត់ល្អបាទ លេងអដែន3សើអី បាទគាត់លេងតែដែនហ្នឹង3 4សើបាទគឺគាត់លេងល្អរបស់គាត់ អីសហយើងសេឡាឡូរី ទឹកដៃរ៉ូមបាទមកមើលខាងអូសូនេះវិញបាទចេញមកអត្តសក់មួយហើយ អូបួក ពេលនេះវុកចូលទៅវាយហើយបាទ យេចាក់អត់ចាក់ទេអូបួកបាទ ប៉ុន្តែគាត់វាយទៅវិញទៀតបាញ់បាញ់អត្តរីវាយវុកទៀតហើយបាទដាច់វុកបាត់វិញ វាយទៅវាយមកអត់ងប់អត់ត្រីបើជាងប់វុកវិញមក អត់ទេបាទនិយាយទៅហេងកកូនមិនដឹងថាគាត់គុំអាដែនខ្ញុំចិត្តហ្នឹងតាំងកាលទេបាទហូបសើបាទគឺចូលទៅវាយតែអាដែនហ្នឹងទេបាទតាំងលេងតាលេងពីថលេងតាលេងអីគឺថាគាត់វាយតាអាដែនទេបាទសើសើទី1លេងលេងកលែវ តែទី1កន្លែ ហេងកកូហេងកកូលេងកលែវបាទគឺថាគាត់វាយតែអាដែនហ្នឹងបាទមិនដឹងថាគាត់គុំគ្នាពីកាលទេបាទបីសើទេបាទតែឃើញមកអាដែនគឺវាយតែអាដែនហ្មងបាទសើមុនយ៉ាងណាលេងតាកាគាត់កាប់តែអាដែន សើនេះគឺថាគាត់មកបាញ់ឲ្យដែនទៀត បាញ់យក steak យកស្តេកអត់មាន breaking point មកគុកកាក់មួយ ជិតចេញហើយបាត់ពេលនេះវាយចូលទៅវិញវុកវុកមុនគេទេណា វុកទៀតអីចាក់ ចាប់ក្នុងប៉មយកតែម្ដង យេកូស្កា កូស្កាចេញមកវិញថយបន្តិច អត់ណាអូសូមុខដាក់អានសភៅមើល item បាត់ចាក់មួយហើយលែនទប់ប៉មអត់ជាប់ទេមើលទៅតបអត់ទេ តែអូសូឡើងមកជួយ បាទអូសូទៅឲ្យមកជួយហើយពេលនេះអូសូ level 7ជាន់ ឃុំមួយ អូសូវាយ3ទេអូសូវាយ3ហើយ2ហើយ double kill អូសូ អូសូវាយ3ហើយគាត់ carry team មកលើជុលមកមួយទៀតហើយ អីជន់ទៀត សៀដែនមកដល់ទេបាទ អូជន់មួយ ជន់មួយសិន មួយយកអត់ទៅមកគូចាក់មួយទៀត ម្ដាយទៀត មួយទៀតអូ បាទ triple kill triple kill ពីអូសូវិញបាទគឺថាគាត់ carry team បាទ C3 វិញបាទ 3វិញ សងសឹកបាទជាការសងសឹកបាទជាការសងសឹក អើថា បាទ ដាច់ប៉ម គឺថា វិញ វាយប៉មវិញបាទចុះឡើងចុះឡើងអត់ដាច់ប៉មក្រហមមកមកដាច់ប៉មខៀវវិញហើយ អត់ដឹងអីហង អត់ដឹងអីផងបាទ អីអូចាប់ បាទពេលនេះកូស្កាក៏មកវិញដែរវាយអូសូយកអេដរីស៊ីអូសូបាទហើយពេលថាវុករត់រួចអត់ទេវុក បុក ម្ដាយពីរដៃ ខ្វោកអូ អូចូលក្នុងខ្លួន ខ្វោក កាប់មួយវិញ អូគុកកាក់មួយទៀត គណៈដែលឡែនមកកំពុងតែព្យាយាមការពារដែរប៉ុន្តែគាត់ការពារអត់បានដោយសារវុកគាត់ផុយពេកបាទហើយមេខាងនោះដមិចខ្លាំងខ្លាំងណាស់បាទ ទៅដាច់ប៉មមួយវិញមកជាការសងសឹក បាទស៊ីប៉មមួយស្មើដូចគ្នាឡែនគាត់ចាប់ទៅទៀតរត់ហើយបើមើលទៅអេដរីអេដរីស៊ីឡែនហ្នឹងហើយមើលទៅ ឡែនឡែ អេដរី នរត់ទេឡែនអូអត់ទេ អត់អីបាទអូសូមកវិញយេជ្រុលបាទជ្រុល កែអូសូខៃមកលើបាទយ៉ាចាក់ជាន់ ជន់ជន់បាទ គោម៉ាញ់ពេលនេះចិត្តពេញអីបាទចិត្តពេញអី មានខាងណាកម្លាំងគ្រូមកជន់មានមួយ ជន់មានមួយ ខាងមកទៅពីរនាក់ គោម៉ាញ់ពេញអី ខណៈដែលអត្រីបាទគាត់ carry team Q ខ្លាំងមែនទែនបាទឡើងម្នាក់ឯងស៊ីឡើង7ហើយអ្នកអូសូក៏មិនអន់ដែរបាទគាត់ស៊ី triple kill ម្នាក់ឯងបាទគាត់ carry team ក្រហមបាទ ហើយចំពោះទឹកលុយក៏មិនខុសគ្នាច្រើន ស្លឹ ប៉ុន្មាន ង gold ដែរបាទខុសគ្នា mine សងខាង ខុសគ្នាតិចតួចទេបាទខុសគ្នាប្រហែល 1K បន្តិចទេបាទប៉មដាច់មួយដូចគ្នាបាទអញ្ចឹងគឺយើងគិតទៅដូចជាមិនជាបញ្ហាទេគាត់ថាវុកគាត់ស្លាប់ម្នាក់ឯង6ដងអត់តបានស៊ីមួយទេបាទមុខធា3ទេបាទគប់ថា ធាមួយទេបាទមិនធា3ទេ ធាមួយអើច្រឡំ ធាមួយ ច្រឡំធាមួយ អេឃុំយក ឃុំយកបាទតែ អូយ៉ា អូ អត់ ក៏ជុលយកដូចគ្នា បុក អូ ខុយ សូវាយ3ទៀតហើយបាទ អូយ វាយកើតទេ អូអូចាប់យក ចាប់ជាប់ហើយបាទ ជាប់អាយ៉ា អូសូ អត្រិស៊ីបានទេ មួយដូចគ្នា អាយ៉ាអត្រិអត្រិស៊ីអូសូបានទេ ពីរ អូ អូសូ ដប់បុកខៀវ ដាក់បុកខៀវពីអត្រិ អត្រិ អត្រិម៉ាត់យកម៉ាត់យកបាទឡែនគាត់ មួយឡែន ឡងភ្នំទៅបាត់ហើយបាទ អាចចូលទៀតសុនសុកភូមិនឹងវាយ គាត់ចូលទៅរកមេភូមិហើយ មេភូមិ ប៉ូលីសភូមិវាយដេញវាយហើយបាទ វាយហើយ អត់យកគាត់មិនអញ្ចឹង ដេញគាត់អឺ មើលទៅវិញអូចូលក្នុងខ្លួនកាប់មួយវាផ្លិចប្លុក អូផ្លេចប្លុករត់ អានេះបាទរួបបាទអូដៃ ដៃសេ ដៃ simply amazing បាទគឺថាគាត់វិភ្លេចប្លុកល្អណាស់មិញមកភ្លឹបទៅបាទកម្អីគឺត្រូវដាច់ក្នុងប៉ងមកហ្នឹង អេរូតមួយ គឺថាអ្នករែងធំធំវាយល្អមើលចឹងបាទស៊ីទៅស៊ីមក ថាការម៉ាក់លុយវិញគឺ កូស្កាខាងនោះក៏មិនអន់ដែរបាទស៊ីបាន3ហើយពេលនេះគាត់ចេញស្ទើរកន្លះមួយគ្រាប់ហើយបាទ ថាបុកដល់ឡែនខាងនោះ វុក ម៉ាក់លុយ វុកគាត់ បានតិចជាង breaking point យកតែម្ដងបាទ អត្រីម៉ាក់លុយបានតិចជាងអត្រីអត្រីបាន69គណៈបុកបាន ហើយជួបគ្នាក្នុងព្រៃមកចេះបាទ Team ស្លាប់ fight អី ជួបមុខគ្នា team fight កន្លែងហ្នឹងបាទវាយវាយដុំបាទគាត់ អូគាត់អត្រី សម្បត្តិទៅលើអត្រីយកមកចូលសូននិចរបស់វុកវិញ យកបុកអីយ៉ារកបុកមក វុកវុកវុកមុនគេទៀតហើយបាទ ខាងគេគឺអូសូ អូសូបានវាយអត់ទេ អូ បាទ សូ ចាក់មួយ អើយចាក់ ត្រូវ មួយស៊ី គ្នាពីរ នេះបុកខៀវ តពីរដូចគ្នា ពីរគ្នាយ៉ាយេ យ៉ាងមិនដែរបាទពេលនេះ អត្រីមកវិញ មែនអត្រី អត្រីមកវិញដេញតាម អត្រីដេញវាយវុ អូ ក គុំមួយ ដូចគ្នា អូ ចាក់មួយវិញហើយ ចាក់មួយអូ អូសូពីរអ្នកលិនបាទដាច់អត្រីបាត់ហើយបាទគាត់លមៀលម្លងម្លងមកទៅបាទប៉ុន្តែមើលទៅអូសូ យ៉ា អូសូស៊ីបានអត់ទេបាទសំដៃ ទៀតទៀតបណ្ដៃទៀតអត់ទៅហើយ ថក់ជាន់ដូចគ្នា អូ ប៉ុន្តែអូសូនឹងពងបាច់ អូ មកក្រុមទៀតប៊ី អូ លិនគាត់ផ្ទះគ្រាប់ពមកឲ្យវិញហត់ទៅផ្ទះហើយបាទកណ្ដាលកូស្កាខំមកដែរប៉ុន្តែ យ៉ាហត់ឃើញ មកប្រហែលជាមិនតាន់ទេបាទទៅបាត់អស់ហើយបាទ អត់ឈាន គឺថាខាងនេះបាទខាងធីមក្រហមគឺលិននិងអូសូគាត់ព្យាយាម carry ធីមមែនទែនបាទ តែគណៈពេលបុកចូលទៅ បាទគណៈដែលវុកគាត់ចូលទៅអត់សូវបានវាយបាទតែមិនជាបញ្ហាទេបាទគឺថាដោយសារតែការស៊ីគ្នាគឺក៏ប្រហាក់ប្រហែលគ្នាមិនជាប្រមាណទេលុយក៏ប្រហាក់ប្រហែលគ្នាដែរប៉បដាច់មួយដូចគ្នាបាទ 13ទៅនឹង7 រយៈពេល11នាទីហើយគឺអត់ទាន់មានឃើញខាងណាដែល ស៊ីហ្គោ លោតដាច់ទេហើយហ្គោម៉ាញ់ក៏អត់ទាន់បានដាច់ម្ដងដែរគឺថាប្រហាក់ប្រហែលគ្នាទាំងសងខាង យ៉ាយ៉ា2 ខណៈ 3 ដែលពេលនេះបាទអេទ្រីសបាទគាត់ carry team Q បានល្អ បុក បំផុតបាទ ព្រះឃើញ គាត់ស៊ី10នាក់ឯងគណៈកូស្កាស៊ីបាន3ដែរ ចាក់មួយចូល ចាក់ចូលទៀតហើយបាទ អូបី team អេទ្រីស fight ទៀតហើយ គប់ចូលទៀតហើយ team ចូល fight បាទ អីបុកធ្វើអីបាទ បាទ អី គឺ ក៏គប់សុន យក និចយក បាញ់សូននិចយកប៉ុន្តែ អូ ក៏ជាប់សំណាញ់ប៉ុន្តែ target គឺ បាច់ យក ដូចគ្នា តែស៊ីបានមុខអត់ទេ ចូលវាយហើយបាទវុកវុកមុនគេរហូតបាទ អូ ងាប់វុកប៉ុន្តែកូស្កា ហើយចាលិនលិន លិនលើ លិនរោមតែវាយទៀតអូវាយរោម ដាច់រោមលិនមកដែរអូសូស៊ីកូស្កាវិញបាទប៉ុន្តែក៏ស៊ីមួយទៀតបាទ double kill មកគៀបអត់ដែន អូសូបាទវាយដែនទៀតបាទដែនមើលទៅហក់មិនរួចជាមួយអូសូទេដល់រត់រួចអត់ទេអញរត់មកខាងនេះវិញបាទ ស៊ីចកេះ ស៊ីកេះមិនដល់ហក់ជន់មួយបកទៅក្រោយវិញទៀត បាទស៊ីចកេះអូ បុកមួយបាទដាក់ស្តមកាតមួយទៅហើយបាទ តែទៅទៀតខំហើយ មិនដឹងថាតើអូសូគាត់ជល់ដល់ទេបាទអត់ទេបាទទៅបាត់ផុតរបស់គាត់មែនបាទ គាត់ស៊ីចកេះ បាទគឺមួយខាងមួយខាងមានអ្នកចាំ carry ដូចគ្នាបាទគឺអូសូខាងនេះបាទគាត់ចាប់ផ្ដើម steal បដាហើយគាត់ដើមវាយវិញហើយបាទណា team Q ដែលវាយសង្វាតដែលបុកពី អត្រី early game បាទអត្រីវិញវាយអូសូ អូសូ គាត់ថាមិនឲ្យអូសូហោះទៅផ្ទះទេបាទស្លាប់វិញបាទ អូសូ អ វិញ ត្រីគាត់ ល លោប នៅក្នុងមីន បាទលោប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 ចូលទៅស៊ីបានអូសូមួយវិញបាទ កុំបានមានប៉ាត់ពេញអីវាយវាយ នៅតែមិនទាន់សម្រេចចិត្តថា អូយ ចង់វាយ វាយកាត់ វាយទេបាទសម្រេចចិត្តថាវាយទេបាទព្រោះថាលុយឡើងណែននេះយើតាំងពីយូរយៀបាទនេះឡែនបាទអូឡែនឡែនមក មកដាច់បាត់ តែ ហើយ មើលទៅមកអត់ទាន់ទេបាទដាច់បាត់ហើយបាទបោះ flare ទៅដូចគ្នាបោះទៅបោះមកពេលនេះបាទអ្នក carry team ទាំងសងខាងគឺ item កប់កប់ដូចគ្នា ប៉ុន្តែពេលនេះ2វាយ3 អត្រីអត្រីវុក អត់រីចូលខំវុកចូលបាទដូចនេះគឺ អូសូខៃចូល 3ដូចគ្នាបាទពេលនេះចេញមក defense block ចាប់អត់ជាប់បុកសំណាញ់ បុកសំណាញ់ វាយបាទប៉ុន្តែមេភូមិមេភូមិគឺពីតប់រហូតបាទដឹងវាយណាគេខ្លះទេបាទ អេអូសូរួមរស់បាទដេញ លិនចាក់ជាប់វិញ អូសូខៃវិញ អូសូខៃ back បាទខៃ back ហើយស៊ី ខៃបែក 3 អីយ៉ាបួ ខៃ back អូ ងាប់ ស៊ីបាត់ កូស្កា អូស្កា មួយហើយ មួយអត្រី ដាច់បាត់បុកខៀលទៀតហើយ អដែនទៀតហើយ បាទអូសូពិតជា carry team ក្រហមឡើងមកវិញហើយបាទគាត់ចាប់ដើម come back វិញហើយបាទ បួអូបួខ្វោ គាត់ស៊ីតែឯងរហូតបាទស៊ីអដែនបានទេរត់ទេបាទ ខៃចូលអ៊ុំ លើកនេះមិនឲ្យរស់ទេបាទលើកនេះមិនឲ្យរស់ទេមិនឲ្យរស់ទេបាទ ACE សិនសុកមេភូមិខ្ញុំបានប៉ាប់ទៀតហើយអូសូ បកទៅវិញហើយបាទពេលនេះបាទអូសូគាត់ចាប់ដើម carry ឡើង team ក្រហមឡើងមកស៊ឺតស៊ឺតវិញហើយបាទ ខណៈពេលវុកគឺ ខណៈដែល team Q គឺ Edri គាត់កំពុងតែព្យាយាម carry team ឡើងមកដែរគឺឲ្យ team នេះដូចគ្នាបាទប៉ុន្តែគាត់ត្រូវធ្វើមិនចាប់អូសូឲ្យបានបាទថាអូសូគាត់ late game គឺថាកាន់តែយូរកាន់តែសាហាវបាទ តែវុកដូចថាអត់ទាន់ស៊ីគេមួយទេថ្ងៃ មានតែវុកទេបាទអត់ទាន់បែកពងមន់ទេបាទគឺងាប់10ហើយអត់បានស៊ីមួយទេបាទបោះ flash ឃើញគ្នាទៀតហើយបាទ ចាំមាន ណាធីមខៀវជាប់មីនបាទគាត់សង្វាតរកកូស្កាមុនគេបាទតែជុលអត្រី អត្រីយក កូស្កាគឺថាដាច់វុកទៀតហើយបាទវុកដាច់មុនគេរហូតបាទប៉ុន្តែចុងក្រោយគឺសល់2 3ហ្នឹងគឺថាអូសូគាត់វាយតែឯងហ្មងប៉ុន្តែពេលនេះ breaking point របស់អត្រីច្រើនណាស់ ចូលខ្លួន 15 breaking point ហើយតើអាចសង្វាតជាមួយដមិចបានទេបាទបាទទ្រាំជាមួយដមិចឲ្យបានទេប៉ុន្តែពីមួយលិនបាទលិនគាត់ដើរទៅរកមីន រលមៀលគាត់ចង់លមៀល ចង់ ភ្នំ មៀលម្លងភ្នំទៅហើយ ផោង ផោងបាទពេលនេះរោមនឹងវាយរោមហើយបាទហេដិនបាទវាយលិន កូស្កាធ្វើអីគាត់បាទ អូស្ការក៏សោះឈាមញញចដែរអត់ហ៊ានប៉ុន្មានដែរបាទ ធ្វើអី ដែននឹងវាយលិនហើយបាទលមៀលទៅលមៀលមក ស៊ីលិនអត់បានទេទៅបាទឲ្យកូស្កាដល់ជួកូស្កាខ្វាច់ បាត់បាទអូបច្ចេកទេស បច្ចេកទេសរងភ្នំ មកមួយហក់ទៅមួយលមៀលមកបាទបច្ចេកទេសមែនតើបាទអូបាទវែងហើយបាទវែងអាដេញស៊ីហើយបាទគាត់ទៅ អូវុកមកដល់អីអូទៅកែ ឡើងចូលឡើងមកទៅរកគ្នាវិញឃើញមកពីវុកមកបាញ់សូនលេខមួយរត់វិញបាទថយហើយបាទគាត់បាច់ចិត្តថាថយហើយ អត់អស់ហើយបាទ បាទលិនបាទទឹកដៃ simply amazing បាទលមៀលចុះលមៀលឡើងបាទអ្នកដេញវាយគឺរត់តាមវែងបាទចែកទេសវិញបាទកូស្កាហក់ទៅលិនលមៀលវិញមកលងភ្នំទៅវិញទៅមកពេលបាទខាងក្រហមហើយបាទគាត់ពីអំពីក្រាខិនបាទ ញគេមកអី ជួបអីជួបអាដែនមុនគេអាដែនអាដែនជួបអូសូដូចគ្នាជួបទៅជួបមកជន់មីនចោលវិញគូនេះគឺស្វិតស្វាញមែនតើបាទយ៉ាវុកគាត់ទៅអស់ក្រាខិនមកមួយដៃអត់ប្រយោជន៍ មកកង់បាទ ក៏ពាក់អាវមួយចំណិតហ្នឹង វុកជាមួយអូសូជួបគ្នាទៀតហើយបាទកន្លែងនេះគឺ team fight 3ទល់នឹង3ជួបគ្នាហើយឃើញហើយអេដរីមុនគេបាទគឺថាអូសូគាត់រត់តែអេដរីទេបាទ តែអីយ៉ាវុក ពេលនេះបាទគឺវាយក្នុងវាយក្នុងសន្តិសុខភូមិវាយក្នុងភូមិរបស់ team Q វិញបាទអញ្ចឹងមេភូមិ team Q ចេញមកជួយហើយបាទ ផោងផាំងផាំងតែអូសូអាស៊ីទាំង3បាទ អូសូអាចវាយបានទេបាទងាប់កូស្កាមួយបាត់ទៅហើយប៉ុន្តែអេដរី មួយផោងផាំងឈួ រត់រួចទេដាច់អេដរីមួយទៀតបាទដេនគាត់ក៏បាក់ជួយដែរបាទគាត់អត់មានអីជួយគាត់ចុចឲ្យ item គាត់ ពេលនេះក្រាខិន ខណៈពេលនេះបាទអូសូគាត់សម្រេចចិត្តថាធ្វើស៊ីក្រាខិនហើយបាទ ដែនមកវិញ ប៉ុន្តែដេនក៏មកវិញដូចគ្នាបោះ flare ទៅឃើញគេវាយក្រាខិនដែរប៉ុន្តែ នឹងធ្វើម៉េច គាត់ពងគិតថាគួរធ្វើម៉េចបាទបោះ flare ទៅរហូតបាទគាត់កំពុងតែចង់ចូលវាយនេះសាក់ស្ទើរតិចបាទចំណែកធីមក្រហមដូចគ្នាបាទដមិចគាត់ស្ទើរដែរដោយសារតែអូសូគាត់គីស្តាល់វិញអញ្ចឹងវាយក្រាខិនអត់ចង់ដាច់ដូចគ្នាបាទតែដេននៅលោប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 ហ្នឹងបាទ ក្លោមួយ គាត់ថាសម្រាប់ចិត្តថាប្រឡែងក្រាខិនទេបាទអត់កើតទេបាទ ទៅស្រួល អត់សូវស្រួលដល់ដោយសារដមិចដមិចអូសូគាត់ស្ទើរបាទហើយអូសូចង់អស់ឈាមទៀតដោយសារវុកអឺដោយសារអូសូគាត់គីស្តាល់ទៅវិញអញ្ចឹងដមិចគាត់វាយក្រាខិនរៀងស្ទើរបាទវុកនៅវុកគាត់វាយផុតគាត់វាយលឿនហើយណាមួយដល់ខាងខៀវកើតផងយើងគាត់សម្រាប់ចិត្តថាបោះបង់ក្រាខិននឹងចោល ពេលនេះបាទមីនទាំងសងខាងក្រាខិន នៅកាងក្រាខិនរៀងខ្លួនអត់មានអត់ជន់ទេ អត់ឃើញមីន ចាក់ អើអាយ៉ាអេទ្រីជន់មីនមួយហើយបាទ ឈូសចាញ់ ចាអាយ៉ាដែនដើរចូលទៅ ជះ ផ្ទះ មួយ មួយ គុ គុក កមកកាក់ មួយកាក់ អើឆៃចេញពី flip flop មកពេចប្លុកផុតឲ្យបុកចូលទៅវិញបាទទៅវាយដល់ក្នុងប៉មបាទអេទ្រីរស់បុក បុក ដាច់បុកទៀតហើយ អូសូ ប៉ុន្តែអូសូគឺរស់រហូតបាទគឺថា អូចាប់ វាយ អូ បុក សូយក ចាប់អូសូយកម្ដង អូ តែដាច់អូសូគឺចាប់ហើយបាទដាច់អូសូបាទអេទ្រីធ្វើស៊ីអូសូបានហើយបាទលិន អូ ពេលនេះបាទគឺបន្ទុកធ្ងន់ហើយបាទខាងក្រហមខណៈដែលងាប់អូសូបាត់ហើយតាអូសូតាអូសូស្លាប់ហើយ ស៊ី បាទអូសូស្លាប់គឺពិបាកហើយបាទ យ៉ា សារដោយសារអូសូគាត់ carry បាទចំណែកធីមខៀវដូចគ្នាបាទតែអេទ្រីស្លាប់គឺពិបាកដូចគ្នាបាទដោយសារអេទ្រីគាត់អ្នក carry បាទអញ្ចឹងមួយយ៉ាងម្នាក់ ចាក់មួយ ប៉ុន្តែខាងខៀវក៏គាត់មិនវាយក្រាខិនដែរបាទគាត់ ស្ទាក់ស្ទើ សាក់ស្ទើដូចគ្នាដោយសារតែ len វាយ len ងាប់បាទមិញខណៈដែលវុកបាទ យ៉ាម៉ាត់ក្រាខិនមួយដៃពីរដៃអូគេដឹងហើយបាទមានមានឡៃហ្នឹង គណៈវុកដូចចំណៃហ្នឹងបាទគឺថាចូលទៅងាប់មុនគេរហូតបាទណាត់គាត់ដែរ ហាស៊ី0 គាត់សូវបានវាយថាគាត់ផុយពេកអត់មាន item defense ហ្មងបាទ ពាក់អាវមួយចំណិត ហើយទៅបាទទាំង ចាក់មួយ អូបាទឡៃនេះវិញ deflect block ដែរប៉ុន្តែអត់ផុតបាទ ម៉ាំង ដាច់ ហាំងផងដាច់ដាច់ដាច់ ដាច់វុកទៀតហើយ អឺបើក ពេលនេះបាទ2ទល់នឹង3យ៉ាងម៉េចដែរបាទយើងមកតាមមើលអូសូប៉ុន្តែអត្រីព្យាយាមវាយ breaking point ឡើងហើយបាទ7ហើយ9 10 breaking point ហើយបាទប៉ុន្តែមេភូមិវាយឈឺទៅបាទ អូចូល 3ដល់10 4ដល់10 breaking point ហើយបាទគាត់សម្រាប់ចិត្តថាថយហើយបាទមើលទៅវាយកើត គ្នាអូ live block មួយ ប៉ុន្តែដាច់បាត់ទៅហើយ ក៏ព្យាយាមមកយក breaking point ដែរតែបានបាច់ វាយអត់ចុះបាទថាអូសូវាឡើងឈាមកង់កង់ហ្មងបាទសាហាវមែនទេឡើងឈាមខ្លាំងហ្នឹងបាទ ผมវាយក្រៅខំទៀតហើយ មើលវាយមួយថ្ងៃបាទអូសូអត់មានអស់សៀកសក់ឈាមបន្តិចបាទឈាមឡើងដូចទឹកចឹងបាទហ្នឹងគាត់វាយក្រៅខិនលើកទី2បាទជាមួយលើកហ្នឹងគាត់វាយបានសម្រេចអត់គណៈដែល team Q គឺអត់មានណាគេនៅទេគាត់បាញ់ហ្នឹងបាទអស់អស់គាត់អស់ក្រៅខិនបាទគាត់បោះបង់ក្រៅខិន កូស្កាកើតអីហើយវុកក៏កើតដែរ វុកកើតមកដូចគ្នា កូស្កាស៊ី កូស្កា បានទេ គាត់ មកសម្រាប់ចិត្តតែអត់ទុះប៉មទេគឺថាគាត់មកមើលក្រាខិនគឺមើលគាត់ទៅ ស៊ីបាន ត បានទេ អត់ទេបាទទៅគឺការគាត់ចូលទៅស៊ីតក្រាខិនអត់បានទេក្រាខិនគាត់ឈាមច្រើន អូយឆាច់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  បាញ់ដូចគ្នាកវីចុះកវីឡើងដាច់ដកអត់បានទេបាទគាត់ លែន បូជាជីវិត អឺ last hit បាទ បាទ Len លិនគាត់ last last hit បានបាទណាកូស្កាគាត់បូជាជីវិតមកចូលជួយអត់បានទេ ភាគរយនៃការឈ្នះគឺ80 80%នៃការឈ្នះ អេទ្រីជាមួយអេដែនមកគាត់ព្យាយាមទុកប៉មមែនតើគាត់អេទ្រីបាទគាត់ carry team ខ្លាំងមែនតើអូបាទវុកស៊ីកូស្កាមិញបានសម្រេចទេបាទ ស៊ីបានមួយអាស៊ីកូស្កា ពេលនេះបាទវុកគាត់ស៊ីបានមួយបាទគាត់ស៊ីបានសម្រេចហើយ គាត់យកពងបាយពងមាន់បានហើយ ពេលនេះបាទយើងមកមើលអេទ្រីវិញបាទគឺថា ចូលយកមួយ អូសូគាត់ចូលចូល deflect block វាយហក់ជន់យក ជន់យក តែ ពងប៉ម ដែនឃុំក្នុងប៉ងមិនតែមើលទៅដាច់ត្រង់ហ្នឹងហើយមើលទៅមិននៅទេ យ៉ាយ៉ា ចូលហើយបាទ ចូលខ្លួនកាប់គប់យក គប់ គប់ឡើង ខាងមួយវិញបាទហក់ចុះហក់ឡើង កូ បាទ ស្កាកើតមកចាប់យើចាប់ទេអេកូ អូបាទ ស្ការបុក ដាច់ហើយកូស្ការัវុកប៉ុន្តែស៊ីវុកអត់បានទេ អូសូ បាទ ដេញតាមទៀតចាប់យ ចាប់ ក យកទោះបីជាស៊ីវុកបានក៏ពិបាកដែរបាទក្រាខិនវាយបទីខ្ទេចឡើយបាទ អើសអូសូម្នាក់ទៀតឈៀបពេញ ចូលយកទៀតមកក្រោយវិញទៀតជន់យកទៀត ផោ ផោង ខាង ខាងដាច់ហើយបាទកូស្កាហ្នឹងបាទមើលទៅគឺជ័យជំនះ នៅត្រង់ហ្នឹងហើយបាទអូចូលវាយក្នុងប្រ អូ អាយ៉ា ដាច់ ជ្រុល លិន ជ្រុលដាច់ឡែនមួយហើយបាទគាត់ចូលជ្រុលវិញបាទគាត់ជ្រុលគាត់ភ្លេចមើលបាទ គាត់ស្មានអានងអាងទឹកគាត់ ខណៈនេះគឺអូសូគាត់វាយប៉មធ្វើអត់ឃើញអាដែនបាទខណៈដែលអាដែនខំវាយក្រាខិនអូសូខំវាយប៉មចង់គឺថាវាយយកឈ្នះរៀងខ្លួនអូសូគាត់ដាច់ត្រង់ហ្នឹងហើយបាទមិនទុកទេមិនទៅដាច់ហើយបាទ អត្រី អាត្រីក៏កើមកដូចគ្នាបាទតែមើលគាត់អាចទប់ជាប់ទេអាត្រី កាប់យកអូសូ កាប់អូសូយកដាក់អូសូខំប្រឹងវាយប៉មយកដាច់ដូចគ្នាសក់ក្រាខិនបាទ អេស៊ីអ៊ី បាត់នេះក្រាខិនហ្នឹង ម្ដាយ ដៃទៀត អូម្ដាយ ម្ដាយទៀតម្ដាយទៀតម្ដាយទៀតម្ដាយដៃដៃអើយគឺថាអត្រី បាយតែន អត្រីវាយយឺតជាងមួយដៃបាទ អាគឺថាក្រាខិ ក្រាក្រាខិនវាយដាច់មុនមួយដៃបាទបាទមួយជាគួរសោកស្ដាយមែនទែន អ បាទ ត្រីខំប្រឹង carry គឺថាអត្រីបាទគាត់ឆាយកម្ពុជានេះបាទគាត់ carry team ខ្លាំងមកគាត់ដែរបាទប៉ុន្តែ ធ្វើម៉េចបាទគឺថាអូសូគាត់ OP ខ្លាំងបាទ អត់សុំមើល ចឹង item គាត់ comeback Israel របស់អូសូបាទពិតជាខ្លាំងមែនបាទអញ្ចឹងបាទសូមអរគុណបាទ។